សូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាបាទថ្ងៃនេះត្រូវនឹងថ្ងៃអាទិត្យខែ15រោចខែអាសាឍបាទអាចត្រូវនឹងថ្ងៃទី4ខែសីហាឆ្នាំ2024បាទហើយក្រុមវេនទេសនាប្រចាំថ្ងៃអាទិត្យនេះរួមមានឧបាសកគឹមសែតឧបាសិកាថៃទីជឿងលោកបាសិកាលីសមនអាណាក់ស្រីលំពៅណាក់ស្រីត្រាំធីមីនិងកូនប្រុសស្រីព្រមទាំងចៅចៅហើយណាក់ស្រីហុងអានិងកូនលោកថេតឆនអានិងគ្រួសារបងអាលោកលំអាណាក់ស្រីអាសោសរឿតឧបាសិកាតាំងអានអាណាក់ស្រីងៀបណាក់បងចេញជាក្រុមវេនជាប្រធានវេនប្រចាំនៅថ្ងៃអាទិត្យថ្ងៃនេះក្រៅពីនោះនៅមានញាតិញោមពុទ្ធបរិស័ទជំនោះវត្តកាមេរ៉ាអង្គសីនិយមទៀតបងដែលមានសទ្ធាត្រាស់ថ្លានាំយកនៅចិញ្ចាំបណ្ឌបាទមកពីប្រគេនដល់ប្រសង់ក្នុងថ្ងៃនេះរួមគ្នាបបំពេញនៅប៉ុនដល់ប្រសើរហើយក្នុងថ្ងៃនេះខ្ញុំប្រកាសណាអាត្មាភាពជាអ្នកសម្ដែងបទទេសនាក្នុងឱកាសនេះគឺដើមហេតុហ្នឹងគឺមានទេវតាមកសួរសំណួរដល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គកំពុងកំណត់វត្តជេតពនជាអារាមរបស់អាណាថាបណ្ឌិកសិទ្ធិមានទេវតាមួយអង្គដែលមានថាស្មីភ្លឺញ៉ាំវត្តជេតពនហ្នឹងឲ្យភ្លឺចាំងចែងពេញមកវត្តតែម្ដងផងហើយព្រះសម្មាសម្ពុទ្ធនៃយើងគ្រានោះព្រះអង្គកំពុងរកងនៅក្នុងកន្តកតទេវតាហ្នឹងក៏បានឲ្យត្រង់សួរអំពីមង្គលសូត្រគឺសេចក្តីចម្រើនដែលមាន38ប្រការសួរទៅសេចក្តីចម្រើននោះមានអ្វីខ្លះព្រះសម្មាសម្ពុទ្ធលោកក៏សម្ដែងទាំងអស់តែម្ដងទាំង38ប្រការរបស់មង្គលហ្នឹងទេព្រះនេះក៏បានត្រឡប់ទៅដល់ស្ថានព្រះអិនបានសួរថាចុះទេវតាសួរដល់ព្រះសម្មាសម្ពុទ្ធអំពីមង្គលអំពីសេចក្តីវិនិច្ឆ័យវិញមានបានសួរឬទេណោះអញ្ចឹងទៅប្រទេបដាហ្នឹងក៏បានទូលប្រាប់តាមសេចក្តីពិតហើយរៀបប្រាប់ដល់ព្រះអិនថាបពុទ្ធប្រាអន្តរទិរិយខ្ញុំព្រះអង្គបានត្រឹមតែសួរអំពីមង្គលតែប៉ុណ្ណោះមិនបានសួរអំពីសេចក្តីវិនិច្ឆ័យនេះទេសូមការអនុញ្ញាតអំពីព្រះអិនហ្នឹងក៏ចុះមកវត្តចេតពនម្ដងទៀតហើយបន្ទូលតកលសួរដល់ព្រះសម្មាសម្ពុទ្ធម្ដងទៀតសួរអំពីសេចក្តីវិនិច្ឆ័យក៏12គាថាក៏ពីកោះហ្នឹងខុសពីមង្គលគឺមង្គលទេវតាសួរកត់សួរដល់ព្រះសម្មាសម្ពុទ្ធសួរតែម្ដងព្រះអង្គសម្ដែងចាក់38ប្រការហ្នឹងតែម្ដងប៉ុន្តែដល់សេចក្តីវិនិច្ឆ័យវិញសួរមួយឆ្លើយមួយសួរមួយឆ្លើយមួយគឺសួរ12ដងឆ្លើយទាំង12ដង
អញ្ចឹងសេចក្តីវិន័យចាំ12កងហ្នឹងមានអ្វីខ្លះគឺនិយាយអំពីបារាខវសោតណាបារាខវសោតដែលលោកសោតបារាក្នុងរដូវកាន់បន់អពរដូវកាន់បន់ជុំបន់ហ្នឹងណាប្រព្រឹត្តបែបណាបានមកសេចក្តីចម្រើនណាប្រព្រឹត្តបែបណាបានមកសេចក្តីនេះវិន័យផងដោយជំនាញបទគាថាថាធម្មកាមកផវង្សហតិអញ្ចឹងអាធក្នុងទីនេះគឺធម្មជាតិដែលត្រត្រង់នូវស័កហើយរួចចាក់ផុតទុកទាំងពួងបានឈ្មោះថាធធមានសេចក្តីប្រែនឹងច្រើនយ៉ាងណាធនោះគឺមានសេចក្តីប្រែថាសេចក្តីល្អសេចក្តីពិតប្រកបពីទូនមានព្រៀងបដោអវ៉ាតតក្នុងជីវិតសត្វលោកយើងឲ្យរួចចាក់ផុតនៅសេចក្តីទុក្ខរួចចាក់ផុតនៅអបាយភូមិទាំង4មាននរកប្រេតអសុរកាយដេរិឆាននឹងហើយឈ្មោះថាធអញ្ចឹងធនោះគឺគ្រឿងរារាំងគ្រឿងរបាំងបាំងមិនអោយមនុស្សយើងនេះកើតផុតពីជីវិតនេះហើយគឺមិនអាចទៅកើតក្នុងអបាយភូមិបានទេអញ្ចឹងសរុបមកគឺធគឺសេចក្តីល្អអាខ្លួនយើងឥឡូវនេះយើងនឹងហើមបានស្រួលនៅណាធូរទ្រូងនៅណាយើងមានអាហារគ្រប់គ្រាន់នៅបរិភពអាហារបានស្អាតនៅសម្រាប់បំផាក់ខ្លួនយើងគ្រប់សពពេទ្យយ៉ាងធ្វើមិនអាក្នុងខ្លួនយើងបច្ចុប្បន្នការងាររស់នៅរបស់យើងក្នុងគ្រួសាររបស់យើងបានសប្បាយរីករាយជាមួយគ្នាណាទីយើងញញឹមញញែមដាក់គ្នាទីយើងពាក្យល្អទៅធ្វើការមកហត់នឿយបានអាចោលអបបានបន្តិចក៏យើងសប្បាយចិត្តដែរចំណុចនេះហើយគឺមនុស្សដែលមានធម៌ហ្នឹងគឺមនុស្សមិនដែលគិតអំពីសេចក្តីអាក្រក់ធម៌បើយើងចែកទៅមាន3យ៉ាងបរិយត្តិធម៌នេះបានដល់ការសិក្សារៀនសូត្រនៅពុទ្ធវចនៈមានប្រត្រែពី10ជាដើមនៅអវាទពាក្យព្រានប្រដៅរបស់គ្រូបាអាចារ្យឬក៏ពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនេះហៅថាបរិយត្តិធម៌ដូចជាញាតិញោមរៀនធម៌ខ្លះធម៌នមស្ការណារៀនអំពីប្រសងរៀនដោយខ្លួនឯងហើយប្រសងក៏រៀនដូចគ្នាប្រសងក៏ប្រព្រឹត្តធម៌ដូចគ្នាបាទខំរៀនណែខំទន្ទេញខំស្វាធាយទន្ទេញនឹងឲ្យចាំឲ្យគិតអាត្រេះរៀនពិចារណាទៀតអានេះគេហៅថាការសិក្សាអំពីពាក្យព្រានប្រដៅពាក្យអវាទពាក្យល្អរបស់គ្រូបាអាចារ្យអាណាដែលធ្វើឲ្យយើងកើតនូវសេចក្តីស្ងប់កើតនូវសេចក្តីចម្រើនបរិបត្តិធម៌គឺការបរិបត្តិសិលសមាធិនិងបញ្ញាដោយជាយើងមានសិលជាកាយត្រត្រង់វាទីហោរយើងរៀនហើយហើយរៀនចាំតបាណាទីបាតាវេរមណីត្រោវាចាំអង្គើអាក្រក់គឺការបៀតបៀនឬសម្លាប់សត្វឬធ្វើសត្វឲ្យមានជីវិតនេះគឺស្លាប់បរិបត្តិធម៌មានន័យថាយើងរៀនចេះចាំហើយទន្ទេញស្វាធាយធម៌ណាគឺអ្វីដែលជាអំពើល្អហើយយើងដឹងហើយប៉ុន្តែខ្លួនយើងនោះត្រូវតែបាបបាទ
ឲ្យមានសិលនឹងខ្លួនណាហើយឲ្យមានចិត្តនឹងសមាធិឧទាហរណ៍មនុស្សដែលចិត្តស្លាប់មានការភ្លេចខ្លាំងខ្លះណាផ្លត់សតេខ្លះទាំងការរវើរវាយឃើញតែណែនតិចក្នុងតិចអញ្ចឹងអញ្ចឹងបើមនុស្សដែលមានបន់ខ្ពស់ហ្នឹងណាមានសមាធិអារម្មណ៍នឹងល្អហើយយើងកុំញត់យកអារឿងអាក្រក់ដាក់ចូលខួរក្បាលខ្លាំងពេកយើងយកតែរឿងល្អដាក់ចូលក្នុងខួរក្បាលរបស់យើងយើងមានសមាធិចិត្តឲ្យនឹងណោដំណើរចុងក្រោយរបស់យើងវិញគឺយើងឃើញទេនិមិត្តឃើញអំពើល្អឃើញនៅតែអំពើល្អដែលយើងធ្វើហើយដល់ពេលដែលយើងធ្វើសមាធិហើយយើងកើតបញ្ញាទេយើងដឹងហ่ะបើយើងធ្វើល្អយើងបិទអស់អារឿងនេះល្អអញ្ចឹងបញ្ញារបស់យើងនឹងវាកើតឡើងក្នុងហ្នឹងអូហើយបាទវាទៅថោវិញគឺផលមេត្តាហ្នឹងគឺមកផលនិព្វានហ្នឹងនឹងហិចឲ្យយើងនៅក្នុងពេលអនាគតជាតិធម្មកបាសកហ្នឹងចិនាក្រាស់ថ្លាក្នុងថោស្រឡាញ់ថោរៀនបប្រតិបត្តិពេលដែលមានចរិយាភាពចិត្តនឹងអសង្ខារទៅណាប្រាកដនោះអយរតនានិមន្តប្រាភិក្ខុសង្ឃទាំងឡាយហ្នឹងបបតាហើយសំដែងសំដែងប្របរិទ្ធពេលដែលស្ដាប់សតិប្រធានអសោកហ្នឹងខ្ញុំនិមិត្តល្អកើតឡើងធម្មកបាសកបាសកហ្នឹងឃើញទេវតាយាងចោះហោះយាងចោះអំពីឋានសួគ៌ទាំង6ចំមកយករត់ទេវរត់ហ្នឹងយកមកយកមកនាំទៅមកហើយពេលនោះទេវតាហ្នឹងក៏ឲ្យធម្មកបាសកហ្នឹងឡើងអញ្ជើញឡើងប្រទេសហ្នឹងដើម្បីនាំទៅទៅនៅឋានយើងខ្លួនប៉ុន្តែពេលនោះធម្មកបាសកថាយើងមិនតាមទៅណាទេយើងកំពុងតែស្ដាប់នៅថោអញ្ចឹងបើយើងគិតមកវិញធម្មកបាសកពេលហ្នឹងសមាធិចិត្តហ្នឹងខ្លាំងដែរគឺនឹងណោះអត់មានភ្លេចខ្លាំងអត់មានទេគឺអារម្មណ៍បដកចប់មកនឹងសំឡេងប្រថោដែលប្រតិកុសលកំពុងតែសូត្រហ่ะគឺនៅចាំតងនៅសាច់ថោសូត្រដល់ណាមាននៃវិញអីវិញចេះគឺនៅបចោតែអត់មានរវើរវាយបែកបាក់បែកធ្លាយទីណាទេចិត្តក៏ពេលដែលសូត្រចាប់នោះក៏ធម្មកបាសកហ្នឹងដាច់ដង្ហើមក៏បាត់កន្តោទីអសង្ខាទៅក៏ទៅកាត់នៅកណ្ដាលកន្លែងណាមានតែឃើញអាក្រក់ទេក្នុងនេះពេលនេះអត់ឃើញអាក្រក់បន្តិចណាសោះទីទៅក៏បានទៅកាត់នៅស្ថានដូចសត្វសួរទេវលោកកណ្ដាលទៅនេះគឺជាណាប្រប្រតិបត្តិធស្រឡាញ់ធហើយមួយទៀតណាប្រតិបត្តិធត្រូវតែដឹងគុណបាទដឹងគុណណាដែលចែកនៅអំពើល្អចែកនៅធរដល់យើងមានអីខ្លះដូចជាយើងជាពុទ្ធសាសនិកជាណាប្រតិបត្តិនៅព្រះពុទ្ធសាសនាគ្រូរបស់យើងទាំងអស់គ្នានេះគឺណាគឺព្រះសម្មាសម្ពុទ្ធបាទអញ្ចឹងយើងរៀនធររបស់ព្រះអង្គធ្វើឲ្យយើងមានសេចក្តីសុខក្នុងគ្រួសារក្នុងសង្គមនិងជាតិនិងប្រទេសជាតិរបស់យើងនេះគឺណាអ្នកដែលប្រព្រឹត្តធម៌ល្អគាថាមួយសំដែងនៅក្នុងធម្មបទភាគ5ក៏រឿងសារិបុត្តធេរប្រសាទឯកបុត្តធេរជាអក្សរសាវករបស់ព្រះសម្មាសម្ពុទ្ធមុននឹងលោកចូលមកបួសក្នុងសំណាក់របស់ព្រះពុទ្ធហ្នឹងលោកជួបគ្រូរបស់លោកគឺព្រះអសជិទ្ធិទេព្រះអសជិទ្ធិហ្នឹងជា
ជាគ្រូដើមរបស់ប្រសារីវត្តទេណែដែលសម្ដែងគាថាមុនដំបូងហើយប្រសារីវត្តនេះក៏សម្ដែងណាក់ផលក៏បានច្រាស់ថ្លាក្នុងពុទ្ធសាសនាបានសួរថាណាជាគ្រូរបស់ណាណាប្រអសិជាថាគ្រូរបស់យើងគឺព្រះសម្មាសម្ពុទ្ធលោកគ្រូសង្ឃលោកលើកប្រមើលមើលថាតើគ្រូរបស់លោកនោះប្រអសិជាថេនេះលោកកំពុងសង្ឃកំពុងនៅទិសខាងណាជាងអត់មាននៅជួគ្នាទេអញ្ចឹងនៅទិសខាងណាគាត់ថានៅទិសកំពុងតែកំនៅទិសខាងកើតលោកបងវ៉ែថាប្រែក្រែដំណេករបស់គាត់លោកនោះដាក់ឲ្យក្បាលដំណេកហ្នឹងទៅត្រង់ទិសខាងនោះគឺការសម្ដែងរលឹកនិតគុណដល់គ្រូដើមរបស់លោកក៏ប្រអកសាវ័តស្ដាំរបស់ព្រះសម្មាសម្ពុទ្ធក៏លោកនិតគុណជាបុគ្គលដែលនិតគុណគ្រូជាងគេបងអស់ណាអត់ផ្លេកទេដោយសារថាលោកចេះអីហើយលោកប្រាប់អាលោកបង្រៀនលោកបង្ហាត់បង្រៀនយើងអឲ្យបរិបត្តិបានល្អពេលនោះពេលដែលយើងធ្វើបានហើយបានសេចក្តីល្អហើយជោគជ័យក្នុងគ្រួសាររបស់យើងហើយគ្រួសារយើងបានសេចក្តីសុខហើយសួរតែយើងនឹកឃើញដល់គុណរបស់ណាស់ហ្នឹងណាយើងត្រូវតែនឹកឃើញអាមិនថានឹកឃើញលោកឬប្រសពឬអ៊ីចឹងឧបាសកឧបាសិកាណាក៏ដោយណាក់ញិតខាងយើងក៏ដោយអោយតែផ្ដល់នូវសេចក្តីល្អដល់យើងបងបានបង្ហាត់បង្រៀនបង្កប់ពីគ្រប់សពដែលយ៉ាងអ្វីដែលថាអាចទៅចង់មុតបានណាអញ្ចឹងយើងមានគុណដល់ណាក់ហ្នឹងតនេះនិយាយអំពីអធម្មកាមអផវន្តហោតេគឺណាក់បរិបត្តិធគឺមានតែងតែមាននូវសេចក្តីចម្រើនបាទចំពោះណាក់ដែលស្អប់ធោវិញគឺនាំមកនៅសេចក្តីវិវិលអញ្ចឹងបន្ទួយខ្ញុំណាបាទណាស់ស្លាញ់ធោចម្រើនដែរបើថាស្អប់ធោវិលហ่าចិត្តយើងអត់អត់ស្ងប់ទេបាទហើយបើយើងចង់បានស្ងប់គឺយើងត្រូវតែបរិបត្តិធោល្អតែរៀនសូត្រហើយនិយាយពាក្យពីរោះអាប់រ៉ាហាំដាក់គ្នាបាទនេះឈ្មោះថាយើងចំណាក់ស្រឡាញ់ស្រឡាញ់ធោជាងណាក់ដែលស្រឡាញ់ធោសរុបមកគឺណាក់នេះតែងតែជួបទោសសេចក្តីសុខចម្រើនក្នុងបច្ចុប្បន្ននេះផងនិងទៅអនាគតតាទៅជាតិផងពេលហ្នឹងទេវតាលោកសួរណាទេវតាសួរព្រះអង្គណាព្រះអង្គក៏ឆ្លើយឆ្លើយទាំងថាណាក់ដែលចម្រើនតថាគតស្កលងាយណាក់ដែលអន្តរាយតថាគតស្កលពិតណាក់ប្រាថ្នាថ្នាធោលទ្ធអង្គក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចម្រើនណាក់ដែលទ្រុសធស្អប់ធអត់កើនណាអត់កើនចម្រើនវិញ្ញាទៅមុខណាតើស្អប់ហើយវិញ្ញាហើយព្រោះខាងមុខទៅមានបានសក់ទេអញ្ចឹងការសម្ដែងនៅធម្មវិសេសទេសនាអំពីបរាភវសោជាថាទី1នៅក្នុងថ្ងៃអាទិត្យព្រោះសប្តាហ៍ទី2នៅរដូវចូលវស្សាវត្តខេត្តរះសីនៅពេលនេះក៏សូមសន្មតថាចាប់តែប៉ុណ្ណេះក៏អនុមោទនាសាធុសាធុ